តើលោកប៉ាអ្នកម៉ាក់ចង់ឲ្យកូនតូចៗមានភាពក្លាហានរាងកាយមាំមួននិងរីកចម្រើនទ្វេដងតាំងពីវ័យក្មេងដែរឬទេសូមណែនាំកម្មវិធីសិក្សាថ្មីថ្នាក់រៀនហែលទឹកជាក្រុមសម្រាប់ទារកបង្កើតឡើងយ៉ាងពិសេសសម្រាប់ថ្នាក់រៀនជាក្រុមតូចៗដែលមានសមាជិកត្រឹមតែ4ទៅ5នាក់ប៉ុណ្ណោះ Listen close and sing along. ការរៀនជាក្រុមបែបនេះមិនត្រឹមតែជួយឲ្យកូនៗចេះសម្របខ្លួននិងបង្កើនទំនាក់ទំនងសង្គមតាំងពីតូចនោះទេប៉ុន្តែថែមទាំងជួយជំរុញការលូតលាស់សាច់ដុំនិងប្រព័ន្ធដកដង្ហើមបង្កើននូវភាពជឿជាក់និងភាពស្និទ្ធស្នាលរវាងបុត្រធីតានិងមាតាបិតាផងដែរ One, then swimming time has just begun. លោកប៉ាអ្នកម៉ាក់អាចទុកចិត្តបាន100%ព្រោះបុត្រធីតារបស់លោកអ្នកនឹងទទួលបាននូវការបណ្ដុះបណ្ដាលផ្ទាល់ពីគ្រូបង្វឹកដែលមានអាជ្ញាប័ណ្ណនិងការទទួលស្គាល់កម្រិតស្តង់ដារមកពីប្រទេសអូស្ត្រាលីដែលជាប្រទេសឈានមុខគេលើជំនាញហែលទឹកសម្រាប់ទារក Wear your cap and floaty too. They will help take care of កាន់តែពិសេសនិងកក់ក្ដៅបំផុតអាងទឹករបស់យើងត្រូវបានថែទាំយ៉ាងយកចិត្តទុកដាក់បំផុតធានាបាននូវអនាម័យខ្ពស់និងសុវត្ថិភាពដាច់ខាតសម្រាប់ស្បែកដ៏ស្ដើងនិងងាយប្រតិកម្មរបស់ទារក Breathe in air. Kick your យើងមិនត្រឹមតែបង្រៀននោះទេប៉ុន្តែយើងតែងតែមានការតាមដាននិងវាយតម្លៃពីវឌ្ឍនភាពក៏ដូចជាការវិវត្តរបស់សិស្សម្នាក់ៗជាប្រចាំដើម្បីប្រាកដថាកូនរបស់លោកអ្នកនឹងទទួលបាននូវលទ្ធផលល្អបំផុតកុំឲ្យឱកាសដ៏ល្អនេះកន្លងហួសផ្ដល់កាដូដ៏មានតម្លៃសម្រាប់ការលូតលាស់របស់កូនលោកអ្នកនៅថ្ងៃនេះចំណាប់អារម្មណ៍ចុះឈ្មោះអាចសាកសួរព័ត៌មានបន្ថែមលើនេះតាមរយៈប្រអប់សារនិងលេខទូរស័ព្ទដែលមាននៅលើអេក្រង់។